នឹងបក្សីសំខាន់ជាងគេកតុយ កតុយវាគឺសំខាន់សម្រាប់បក្សីប្រមាញ់ កតុយហើយនឹងកញ្ញាំជើង។ អញ្ចឹងនេមួយទឹកអី យើងបាញ់ទឹកឲ្យវាអញ្ចឹងម្ដងម្ដង ឬក៏ពីរដងអីទៅមួយសប្តាហ៍ ហើយបើតនេច្រើន មួយថ្ងៃម្ដង។ បាញ់រងថ្ងៃពេកក៏វាពិបាកដែរ វាធ្វើឲ្យពុករោមពុកអីវា។ អានេះយើងបាញ់វាមួយទឹកម្ដងពីរដងទៅ រោមវាស្អាតភ្លឺ។ បាញ់ប្រសិទ្ធថ្មីថ្មី បាញ់អញ្ចឹងវាឆាប់សាំង យើងបាញ់ទៅវាសាំងជាមួយយើង វាអត់អើទេត្រូ។ នេះញ៉ាំជើងវាអស់ធំ អានេះគីឡូឈ្មោលស្អាត ឆ្លងដៃបានចិត្តចិត្ត ព្រោះអីអត់សូវដែលប្រហាត់សត្វ ដាក់ឲ្យភ្ញៀវពីច្រើនអត់បានប្រហាត់ទេ។ ចេញហើយ ងាកនេះចេញទៅហើយខាងតកែវ បាយបាយរបឺត។